ជាមួយរង្វាន់យ៉ាក់ស្រាប៊ីហ្គេនស្បឺកចៃរង្វាន់គ្រប់ទីកន្លែងទូទាំងប្រទេសផ្ទុះកក្រៅពេញមិនដែលសង្គមហ្វេសប៊ុកល្បីផ្អាសៀតតតគ្នារាប់ម៉ឺនអ្នកអំពីរង្វាន់យ៉ាក់របស់ស្រាប៊ីហ្គេនស្បឺកឆេររង្វាន់ទឹកប្រាក់1500ដុល្លារពីការកោះក្រវិលកំប៉ុងនៅក្នុងសប្តាហ៍នេះមួយថ្ងៃមានអ្នកឈ្នះ20000ដុល្លារនៅតាមខេត្តផ្សេងៗគ្នាទូទាំងប្រទេសពីការកោះក្រវិលកំប៉ុងស្រាប៊ីហ្គេនស្បឺ
ដែលបានឈ្នះរង្វាន់យ៉ាងរញ្ញត់រញ្ញើនថ្មី Ford Ranger 100 គ្រឿងនិងម៉ូតូធំ Yamaha F-Z 2000 គ្រឿងព្រមទាំងឈ្នះរង្វាន់លុយដុល្លារនិងស្រាបៀរ Gansburg ជាច្រើនរង្វាន់ទៀតផងអ្នកលក់ស្រាបៀរ Gansburg ដល់អ្នកឈ្នះទាំងអ្នកលក់ទាំងអ្នកទិញរង្វាន់ជាច្រើនពីស្រាបៀរ Gansburg កំពុងស្ថិតនៅក្បែរដៃលោកអ្នកអតិថិជនដែលឈ្នះរង្វាន់ពីស្រាបៀរ Gansburg សូមរក្សាទុកក្រវិលនិងសំបកកំប៉ុងដើម្បីបដូរយករង្វា